អីយ៉ា admin តាន់ធីស៊ីហៅពូស្មោះទម្លាក់ rank តើនេះថ្ងៃមុនហ្នឹង admin ដូចជាបានដៃដល់ហើយផុសសិតតែថាពូសាវ៉ាអីណា ប្រូបឈើណូសាវ៉ាទេនឹងតាមពិតជាក់ស្ដែងទៅហ៎មហាព្រានហើយអត់មានណូសាវ៉ាទេតែចេះតែដាក់ឈ្មោះអញ្ចឹងអញ្ចឹងហើយមូលហេតុការប៉ដាក់ឈ្មោះអញ្ចឹងណាងាយស្រួលក្នុងការអីគេគ្នាយើងដឹងអត់ណាក្នុងការលួងលោមលបួងគេញ៉ែគេហ្នឹងណា គិតអីក្នុងខ្លួនគិតអីក្នុងខ្លួនហា ខ្ញុំចង់សួរថាអាអូនគ្រីតូឲ្យប្រមាណបានខំម៉េះអាំងនាងគ្នាមែនចង់2បូក1ក៏ពូមិនខ្លាចដែរមកចូលមកដោយសារតែពូរងការចោទប្រកាន់ពី admin តាន់ធីស៊ីបើមិនចេញវីដេអូបកស្រាយទេអត់កើតទេងាញ់ត្រង់ថា admin តាន់ធីស៊ីនឹងឲ្យពូលេង roam ឲ្យដើម្បី test skin ណាតាន់ហើយហ្នឹងហើយនៅចោទថាពូនឹងមិន carry ទៀតយូរយូរចង់វាយប្រហារដៃណាតាន់4000ម៉ែហើយបើមិនជឿទេគ្នាយើងចាំមើលទៅក្នុងហ្គេមនេះទៅដឹងក្នុងនាមយើងជា player តែងគឺយើងមកបើកមុខឲ្យអញ្ចឹងឲ្យ admin ដាក់ ulti វាយយកវាយយកតែម្ដងទៅតែដោយសារតែជក់ដៃវាយពេកអត់ព្រមដកដៃទេមានអីគេដាក់បតកវិញបដ ாய் ខ្ញុំកំពុងតែ recall ទៅផ្ទះប៉ុន្តែដូចជាអត់ស្រួលទេចង់ធ្វើស៊ីខ្ញុំក្នុង turret មិនមែន brother តែគិតខុសហើយពេលខ្លះរៀងអែមដែរអូ skill ទី2មួយដាក់ skill ទី3បតក Hanabi មួយសល់ឈាមតែបន្តិចហ្នឹងគូសិនក៏មិនរត់រួចដែរមក flame shot បោះណាណាបតកមួយទៀត មុនទៅទស្សនាវីដេអូបន្តហ្នឹងខ្ញុំក៏ចង់ប្រាប់គ្នាយើងថាសម្រាប់គ្នាយើងដែលមានតម្រូវការចង់ដាក់ event ផ្សេងផ្សេងៗដាក់បញ្ចូលពេជ្រនៅក្នុង Mobile Legends ក៏ដូចជាគ្នាយើងនឹងចង់ support ពូ voucher ផងដែរគ្នាយើងឲ្យដាក់ពេជ្រនៅក្នុង website Garena Top Up គ្នាយើងអាចចូលទៅ website garenatopup.com ឬក៏chat ទៅ page Garena ដើម្បីឲ្យគាត់ដាក់ឲ្យក៏បានដូចគ្នាដាក់ពេជ្រម្នាក់មួយទៅតម្លៃសមរម្យរហ័សទាន់ចិត្តហើយបើមិនជឿទេអាចសាកដាក់មើលបាននៅពេលដែលខ្ញុំលេងតែងគឺខ្ញុំមិនដែលស្ដាយ skill ទេមិនថា skill ឬក៏ flicker អីហ្នឹងគឺ1 2អីគឺខ្ញុំចូលចាប់ទាំងអស់ដូចជាកន្លែងនេះអីអញ្ចឹងគឺខ្ញុំមិនរត់ចោលគ្នាទេគឺថាពលីដើម្បីគ្នាតែម្ដង អឺអត់ចាំមែនអត់ចាំមែនអត់ចាំមែន ខ្ញុំក៏ពលមកជាមួយនឹងអាអូនមួយដែលលេង jungle ហ្នឹងគឺខ្ញុំស្ដីឲ្យពីរវាម៉ាត់អញ្ចឹងណាខ្ញុំថាបើមិនចេះលេងទេកុំយក role jungle ហើយបើដាក់ role jungle ហើយត្រូវមានទំនួលខុសត្រូវអត់មានប្រើភាសាថាខ្ញុំអត់ចេះលេង jungle ទេដល់ពេលដែលគេស្ដីឲ្យតាំងតមកដែរថាចូលម៉េះ ណាក់ណាចូលមិនចូលគ្នាយើងមើលទៅកន្លែងនេះទៅដឹងហើយនេះគេដាក់មកថាចង់លេង ASP បន្ទាប់មកគេឈូសទៅនេះស៊ីងស៊ីងទៅចូលក្នុង turret ដើម្បីឲ្យ turret បាញ់ងាប់អើយអញ្ចឹងអញ្ចឹងអីនិយាយមែនហត់ហ្មងសំណួរដែលខ្ញុំសួរទៅកាន់អាអូនហ្នឹងគឺខ្ញុំសួរថាហេតុអ្វីបើមិនចេះលេង jungle មិនបានដាក់ role jungle មិនដាក់ role ផ្សេងវាមិនដែលថាអូនឯងលេងដល់100 star ហើយចេះតែ1 role ទេអូនកុំមកបោកបងតែបើថាដាក់ចូល jungle ហើយក៏មានបំណួលខុសត្រូវលេង jungle ដែរកុំយកលេសថាអត់ចេះលេងអញ្ចឹងអូនបើទោះជាអនឯងចង់ swap គេនៅក្នុង game ក៏គេពិបាក swap អនឯងដែរដោយសារតែអ្នកផ្សេងផ្សេងទៀតគេដាក់ role ត្រូវអស់ហើយដូច game ហ្នឹងគឺបងចង់លេង roam អញ្ចឹងបងដាក់ roam ជាមួយនឹង MM នៅពេលដែលយើងលេងពីរនាក់អញ្ចឹងគឺច្បាស់100%ហ្មងយើងដាក់ role អីគឺដឹងតែចូល role ហ្នឹងហើយលទ្ធផលចុងក្រោយនៅក្នុង game នេះគឺ defeat ហ្នឹងឯងទោះបីតែខ្ញុំហ្នឹងមិនចេះលេងតែក៏ដោយក៏ខ្ញុំអាចយក MVP defeat ឲ្យដែរនេះឥឡូវយើងមើល account អាអូន Lancelot ហ្នឹងបន្តិចមើលនេះគ្នាយើង rank 100 star គ្នាយើងចាញ់គ្នាយើង rank តូចៗទៀតពេលដែលឆែកមើលទៅគឺថាសិតតែ hero តែងគ្នាយើងប៉ូល hero តែងហើយមិនព្រមដាក់តែងហើយនឹង EXP មកបើចង់លេងអញ្ចឹងអាហ្នឹងហើយបងចង់ប្រាប់បងឯងថាបើគេជេរវាអត់ខុសទេបាទទង្វើណឯងថោកទៀតអញ្ចឹង អូនឯងថោកទាបហ៎ហ៎ថោកទាបហ៎ហ៎អើឯងសាមានហ៎